ក្រោយការបោះឆ្នោតឆ្នាំ2013របបនយោបាយកម្ពុជាបានប្រែប្រួលចុះឡើងគួរឲ្យកត់សម្គាល់រាប់ចាប់តាំងពីការធ្វើបាតកម្មតវ៉ាតាមដងផ្លូវចំពោះលទ្ធផលនៃការបោះឆ្នោតការចាប់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតគណៈបកប្រឆាំងក្នុងសំណុំរឿងរំដោះទីលានប្រជាធិបតេយ្យរហូតដល់កិច្ចព្រមព្រៀងនយោបាយរវាងបកជាប់ឆ្នោតទាំងពីរនៅថ្ងៃទី22ខែកក្កដាឆ្នាំ2014 ចាប់តាំងពីពេលនោះមកឆានយោបាយកម្ពុជាបានដើរមកដល់ស្ថានភាពថ្មីមួយទៀតជារបបដ៏គួរឲ្យកត់សម្គាល់ដែលប្រមុខដឹកនាំនៃគណៈបកគូប្រជែងធំៗទាំងពីរនៅកម្ពុជាអនុវត្តវប្បធម៌សន្តិនិកនិងបង្ហាញពីភាពស្និទ្ធស្នាលផ្អែមល្ហែមយ៉ាងខ្លាំងរាប់ចាប់តាំងពីព្រឹត្តិការណ៍អង្គរសង្គ្រាមក្នុងខែមេសានិងការពិសារអាហារពេលល្ងាចជាលក្ខណៈគ្រួសារនៅខែកក្កដាប៉ុន្តែទំនាក់ទំនងផ្អែមល្ហែមនេះមិនមានភាពយូរអង្វែងទេ រាជរដ្ឋាភិបាលក្រុមរវាងគណៈបកជាប់ឆ្នោតទាំងពីរនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាកំពុងតែជួបភាពរង្គោះរង្គើបន្ទាប់ពីសមាជិកប្រសិទ្ធិភាពមកពីគណៈបកសំរងស៊ីមួយរូបត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងព្រំដែនកាលពីខែសីហាកន្លងទៅ ធ្វើបើគ្មានការអះអាងជាផ្លូវការពីភាពរង្គោះរង្គើនៃវប្បធម៌សន្តិនិរវាងគណៈបកជាប់ឆ្នោតទាំងពីរក៏ដោយក៏ប៉ុន្តែគេអាចសន្និដ្ឋានបានតាមរយៈសារបែបឌឺដងវីប្រហាគ្នារវាងប្រមុខដឹកនាំគណៈបកកាន់អំណាចនិងប្រមុខដឹកនាំគណៈបកប្រឆាំងនៅក្នុងបណ្ដាញសង្គម Facebook មែនតើនេះមិនមែនជារឿងផ្លែកទេសម្រាប់ឆានយោបាយកម្ពុជាការបង្រួបបង្រួមនិងទំនាក់ទំនងផ្អែមល្ហែមរបស់អ្នកនយោបាយនៅកម្ពុជានាពេលកន្លងមកគឺតែងតែបែកបាក់ទៅវិញបន្ទាប់ពីយល់ចិត្តគ្នាមិនបានរយៈពេលប៉ុន្មានផងការបែកបាក់នេះ ច្បាស់ណាស់គឺបណ្ដាលមកពីភាពមិនទុកចិត្តគ្នាឬអាក្រក់ជាងនេះគឺបណ្ដាលមកពីភាពមិនស្មោះត្រង់នឹងគ្នាជាការពិតការបង្រួបបង្រួមនិងវប្បធម៌សន្តិនិរបស់អ្នកនយោបាយត្រូវបានគេទទួលស្គាល់ជាទូទៅថាគឺជាវិធីដោះស្រាយបញ្ហាដ៏ប្រសើរបំផុតមួយ ការសន្ទនាគឺជាចំណុចចាប់ផ្ដើមដ៏សំខាន់មួយសម្រាប់អ្នកនយោបាយខ្មែរដែលត្រូវធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាសំខាន់ៗរបស់ជាតិប៉ុន្តែទំនាក់ទំនងផ្អែមល្ហែមនិងវប្បធម៌សន្ទនាដែលកើតឡើងទៅហើយនោះនឹងស្លាប់ទៅវិញយ៉ាងលឿនបំផុតប្រសិនបើវាគ្រាន់តែធ្វើឡើងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីដោះទាល់ឬជាសកម្មភាពដែលធ្វើឡើងនៅពេលទទួលរងគំនាបនិងការរិះគន់ពីមជ្ឈដ្ឋានខាងក្រៅ
ផ្ដល់ផលវិបាករយៈពេលវែងទី1វាធ្វើឲ្យអ្នកគ្រប់គ្រងគណៈបកនយោបាយបាត់បង់ទំនុកចិត្តទី2វាបង្កើតឲ្យមានធៀបមិនទុកចិត្តគ្នាកាន់តែខ្លាំងឡើងៗក្នុងចំណោមអ្នកនយោបាយទី3វាធ្វើឲ្យមានការបែងចែកនិងការបែកបាក់គ្នានៅក្នុងសង្គមជាតិដែលជាហេតុធ្វើឲ្យប្រទេសមិនអាចជួបការអភិវឌ្ឍច្បាស់លាស់និងពិតប្រាកដនៅទីបំផុត តាមអ្នកដែលរងគ្រោះដោយសារផលវិបាកទាំងនេះមិនមែនជាប្រជាពលរដ្ឋនិងប្រជាជាតិខ្មែរខ្លួនឯងទេឬយ៉ាងណាផ្ទុយមកវិញប្រសិនបើទំនាក់ទំនងផ្អែមល្ហែមនិងវប្បធម៌សន្តិនិរបស់អ្នកនយោបាយខ្មែរធ្វើឡើងដោយឆន្ទៈពិតប្រាកដមានភាពយូរអង្វែងដោយគិតគូរពីផលប្រយោជន៍ជាតិជាធំហើយពុំមែនការចេញពីបុព្វហេតុតល់ច្រកការបោកប្រាស់ឬគំនិតនយោបាយណាមួយនោះ វានឹងផ្ដល់ផលប្រយោជន៍ដ៏មហិមាសម្រាប់ប្រជាពលរដ្ឋនិងប្រជាជាតិគណៈបកនយោបាយនឹងទទួលបានប្រជាប្រិយភាពកាន់តែច្រើនឡើងចំណែកអ្នកនយោបាយនិងអ្នកដឹកនាំក៏អាចបង្ហាញពីភាពចាស់ទុំផ្នែកនយោបាយរបស់ខ្លួនផងដែរ សរុបមកវិញទំនាក់ទំនងផ្អែមល្ហែមឬវប្បធម៌សន្តិនិរបស់អ្នកនយោបាយទាំងអស់មិនគួរត្រូវបានបង្កើតឡើងសម្រាប់តែផលប្រយោជន៍ប៉ាក់ឬផលប្រយោជន៍ផ្ទាល់ខ្លួននិងភាពល្អមើលក្នុងរយៈពេលខ្លីនោះទេ ហើយក៏មិនគួរធ្វើឡើងដើម្បីដោះទាល់បញ្ហានយោបាយរបស់បកខ្លួនដើម្បីបោកប្រាស់រិះឬក៏ដោយសារតែគំនិតនយោបាយនោះដែរប៉ុន្តែវប្បធម៌សន្តិនិរវាងអ្នកនយោបាយគួរតែត្រូវបានធ្វើឡើងដោយផុសចេញពីទឹកចិត្តជាអ្នកដឹកនាំពិតប្រាកដដើម្បីបុព្វហេតុស្នេហាជាតិការបង្រួបបង្រួមជាតិនិងសាមគ្គីភាពយូរអង្វែង